ទៅ40លានរៀលអាដាមសុកផល6លានរៀលបាទឥឡូវយើងបន្តទៅគូបាទអរគុណគូទី100ទី124ឈើទាលសជ័យបារមីបាទភ្នំបាណន់បាទដបងទៀតហើយបាទដបងទៀតហើយខ្សែទឹកខាងក្នុងកំពុងតែចាញ់បងទៅលើសំរោងជ័យមហាបវរធិបតីសែនជ័យមកពីកញ្ចេះសម្ព័ន្ធភាពដូចគ្នាដូចគ្នាចាលបឿនអត់ទេចាញ់បងទឹកខ្សែទឹកខាងក្រៅបន្តិចទេសំរោងជ័យមហាបវរធិបតីសែនជ័យរបស់ឯកឧត្តមនេតភក្ត្រានិងឯកឧត្តមវ៉ាថនចាខ្សែទឹកខាងក្រៅលឿនលយតែម្ដងឈ្នះចិត្តពាក់កណ្ដាលទូកចាំមកសកត់ពាក់កណ្ដាលទូកបាទពាក់កណ្ដាលទូកឯណោះយើងខ្ញុំសូមជម្រាបជូនទូកគូបន្បាទអបអរសាទរបងប្អូនព្រះវិហារបាទបាទ150បាទទូកទី150បាទរៀងទិលសាកលសែនមានជ័យបារមីវត្តកញ្ចុះខាងត្បូងពោធិ៍សាត់បាទហើយលោកអ្នកអង្គការទ្រីភាពបាទហើយបាទបាទសំរោងទីប្រត់មុនជ័យមហាបវរធិបតីសែនជ័យរបស់ឯកឧត្តមនេតភក្ត្រានិងឯកឧត្តមវ៉ាថនចាចូលដល់ទីក្រោយបន្តិចចឹងបានន័យថារាំងទិលសាកលសែនមានជ័យបារមីវត្តកញ្ចរខាងត្បូងរបស់បាទកោះគេនៅតែឈ្នះបាទឈ្នះជើងទី1ក៏ឈ្នះដែរឈ្នះឥឡូវយើងទៅគូទី150បង100ទី50រាំងទិលសាកលសែនជ័យបារមីវត្តកញ្ចរខាងត្បូងបដូរទៅនៅខ្សែទៅខាងក្រៅកំពុងតែមានព្រាមទិញទួចទៅលើសំរោងជ័យមហាបវរធិបតីសែនជ័យចាខ្សែទៅខាងក្រៅបងប្អូនបានន័យថារាំងទិលសាកលសែនជ័យបារមីវត្តកញ្ចរខាងត្បូងគូទី73នេះនៅប្រហាក់ប្រហែលគ្នាបាទខ្សែទៅខាងក្នុងអូ297នេះ297គឺត្រីភាពឧត្តមសែនជ័យបារមីទេពីទទួលបានជ័យជំនះឥឡូវខ្សែទឹកខាងក្នុងឈ្នះហើយបាទសំរោងជ័យមហាខាងក្នុងវិញចាងការពីជើងទី1លទ្ធផលការពីជើងទី1បាទគឺលទ្ធផលត្រីភាពឧត្តមសែនជ័យបារមីទី2ជាអ្នកទទួលបានជ័យជំនះទទួលបានជ័យជំនះឥឡូវនេះភាពឈ្នះនេះនៅមិនទាន់ថាបាននៅឡើយហើយសម្រាប់ទូគូក្រោយនេះបើសិនជាមានការអុំមកតាមគូលេខរៀងត្រឹមត្រូវគឺសំរោងជ័យមហាបវរធិបតីសែនជ័យចាឯកឧត្តមនេតភក្ត្រានិងឯកឧត្តមវ៉ាថនចាទូកនេះមកពីខាងខេត្តកញ្ចេះខ្សាច់ដែតឆ្លងខេត្តកញ្ចេះចាឥឡូវនេះទូកក្រោយទូកគូក្រោយវ៉ារងចាំមើលសិនវ៉ាមកដល់កងពាន់ទី2ឃើញថាចាប់ផ្ដើមវ៉ាគូមុខទៀតបាទគូមុខទៀតបាទអាចនឹងតន់អ្នកមុខលឹងទៀតប្រហែលចាអាចនឹងតន់បាទឥឡូវយើងឃើញកាន់តែច្បាស់ហើយបងច្បាស់ហើយបាទត្រីភាពបាទឧត្តមសែនជ័យបារមីទេ2 297ដាច់បាត់ហើយក្នុងដាច់ហើយបាទទៅលើគូប្រកួតបាទសវណ្ណគុជសាបាទរបស់សម្ដេចព្រះឧត្តមមុនីជាសំអាងព្រះមេគុណខេត្តកណ្ដាលបាទឥឡូវនេះសំរោងជ័យមហាបវរធិបតីសែនជ័យឬក៏យ៉ាងណាសូមមើលកតុយទូកសិនបាទ248ឥឡូវកំពុងតែចាញ់បងបងកំពុងតែចាញ់បងចាបាទ248ណាចាញ់298បានន័យថាមហាធិបតីរស្មីជ្រៃមាសរបស់សម្ដេចបវរធិបតីហ៊ុនម៉ាណែតនេះនាំមុខបាទនាំមុខហើយបាទឥឡូវនាំមុខទទួលបានជ័យជំនះហើយសម្រាប់ជើងទី2ម្នាក់មួយជើងចែកគ្នាគោរពជំរាបជូនសម្ដេចចាប់ពី98គឺដល់ទីបាទសូម